ទស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិក្នុងនោះគ្រូបង្គោលនៃក្លឹប Ferencvaros របស់ប្រទេស Hungary បានលាលែងពីតំណែងដោយមិនបានបញ្ជាក់ពីហេតុផល លោក Peter Stocker សញ្ជាតិ Austria នឹងលាលែងពីតំណែងជាគ្រូបង្គោលក្លឹបបាល់ទាត់ Ferencvaros ដែលលេងនៅក្នុងលីកកំពូលប្រទេស Hungary បន្ទាប់ពីកាន់តួនាទីនេះទើបតែបានជាង 6 ខែប៉ុណ្ណោះ នេះបើតាមការប្រកាសពីក្លឹបហើយត្រូវបានចុះផ្សាយដោយសារព័ត៌មាន CNA នាថ្ងៃទី 14 ខែធ្នូឆ្នាំ 2021 ក្លឹប Ferencvaros មិនបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍របស់ពួកគេនោះទេ ថាហេតុអ្វីបានលោក Stocker ចាក់ចេញនោះទេ ក្នុងនោះចំនួនការពីរនាក់របស់លោក គឺលោក Kjell Hofner និងលោក Alexander Banks ក៏បានចាក់ចេញពីក្លឹបផងដែរ បុរសមានវ័យ 55 ឆ្នាំ ដែលជាគ្រូបង្គោលរូបនេះ ធ្លាប់ដឹកនាំក្លឹប Cologne របស់អាល្លឺម៉ង់ ហើយបានដឹកនាំក្លឹបចូលទៅលេងនៅក្នុងលីក Bundesliga ពីលីកលំដាប់ទី 2 ក្នុងរយៈពេលត្រឹមតែ1 ឆ្នាំ ក្រោយមកលោកបានបដូរទៅដឹកនាំក្លឹប Borussia Dortmund ក្លឹប Ferencvaros ដែលជាម្ចាស់ពានរង្វាន់ថ្នាក់ជាតិ 3 រដូវកាលមុននោះនឹងត្រូវដឹកនាំវឹកហាត់ដោយជំនួយការគ្រូបង្វឹកសាបាមេតរហូតដល់គ្រូបង្គោលថ្មីត្រូវបានតែងតាំង